នុប្រធានគណៈបកកម្លាំងជាតិម្នាក់នៅខេត្តកំពង់ធំត្រូវបានកម្លាំងនគរបាលឃាត់ខ្លួនពីបទចំនួន2អ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានចេញសេចក្តីប្រកាសព័ត៌មានជុំវិញការឃាត់ខ្លួនអនុប្រធានគណៈកម្មាធិការប្រតិបត្តិបណ្ដោះអាសន្នគណៈបកកម្លាំងជាតិស្រុកតាំងគោកខេត្តកំពង់ធំការឃាត់ខ្លួនអនុប្រធានគណៈបកកម្លាំងជាតិរូបនេះពីបទប្រមាថអង្គព្រះមហាក្សត្រនិងញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនេះបើតាមសេចក្តីប្រកាសព័ត៌មានដែលត្រូវបានចេញផ្សាយនៅថ្ងៃទី23ខែមេសាឆ្នាំ2025ក្នុងសេចក្តីប្រកាសព័ត៌មានដដែលនេះបានឲ្យដឹងថាកាលពីចុងឆ្នាំ2024រហូតដល់ថ្ងៃទី22ខែមេសាឆ្នាំ2025សមត្ថកិច្ចនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានធ្វើការស្រាវជ្រាវស៊ើបអង្កេតប្រមូលបានផុសតាំងនិងអនុវត្តតាមដីកាបញ្ជាឲ្យចូលខ្លួនរបស់លោកសេងហៀងព្រះរាជអាជ្ញារងនៃអัยការអមសាលាដំបងរាជធានីភ្នំពេញបានធ្វើការឃាត់ខ្លួនជនសង្ស័យឈ្មោះយ៉ាងសុខៀងភេទប្រុសអាយុ47ឆ្នាំមុខរបរអនុប្រធានគណៈបកកម្លាំងជាតិបណ្ដោះអាសន្នស្រុកតាំងគោកខេត្តកំពង់ធំទីលំនៅបច្ចុប្បន្នភូមិគោកអណ្ដែតឃុំស្រឡៅស្រុកបារាយខេត្តកំពង់ធំពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងបទប្រមាថចំពោះអង្គព្រះមហាក្សត្រជនសង្ស័យខាងលើត្រូវបានសមត្ថកិច្ចនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនាំខ្លួនមកសាកសួរដោយយោងតាមចម្លើយសារភាពនិងភស្តុតាងជនសង្ស័យពិតជាបានប្រើប្រាស់បណ្ដាញសង្គមយកមកធ្វើសកម្មភាពញុះញង់និងអុចអាលតាមរយៈការបំភ្លៃព័ត៌មានខុសពីការពិតបង្កឲ្យប៉ះពាល់ដល់សន្តិសុខសង្គមនិងកិត្តិយសថ្នាក់ដឹកនាំនៃព្រះរាជាណាចក្រកម្ពុជានិងប្រមាថចំពោះអង្គព្រះមហាក្សត្រដែលអំពើនេះបានបំពានយ៉ាងធ្ងន់ធ្ងរដល់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងត្រូវបានចាត់ជាបទល្មើសព្រហ្មទណ្ឌសូមបញ្ជាក់ថាការឃាត់ខ្លួនជនសង្ស័យឈ្មោះយ៉ាងសុខៀងគឺសមត្ថកិច្ចអនុវត្តទៅតាមអង្គហេតុនិងអង្គច្បាប់នៃការប្រព្រឹត្តបទល្មើសដែលមានចែងក្នុងក្រមព្រហ្មទណ្ឌដោយមិនជាប់ពាក់ព័ន្ធនឹងរឿងនយោបាយឬការគៀបសង្កត់បំផិតបំភ័យនិងការធ្វើទុកបុកម្នេញផ្នែកនយោបាយដល់សមាជិកគណៈបកនយោបាយណាមួយឡើយអ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញសូមបដិសេធនិងច្រានចោលទាំងស្រុងការចោទប្រកាន់ទាំងបំពានដោយគ្មានមូលដ្ឋានច្បាស់លាស់របស់គណៈបកកម្លាំងជាតិដែលចុះផ្សាយនៅថ្ងៃទី23ខែមេសាឆ្នាំ2025សូមគូបញ្ជាក់ផងដែរថានៅក្នុងសង្គមនីតិរដ្ឋការអនុវត្តវិធានការច្បាប់ទៅលើបុគ្គលដែលបានធ្វើសកម្មភាពបង្កចលាចលដល់សណ្ដាប់ធ្នាប់សាធារណៈគឺជាមូលដ្ឋានគ្រឹះនៃសន្តិសុខសង្គម